ជាសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃពុធទី1ខែកុម្ភៈឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ VAYO www.vayofm.com មន្ត្រីកងនឹងកម្មគងត្រូលគួរឆ្លើយហេតុអ្វីទឹកដោះគោហាមលោកពិថៃអាចធ្វើអាជីវកម្មនៅកម្ពុជាជនសង្ស័យជានិស្សិតម្នាក់ត្រូវបានខកខ្លួនក្រោយការបាញ់ប្រហារនៅកាណាដារដ្ឋមន្ត្រីការពារជាតិថ្មីអាមេរិកប្តេជ្ញាជួយកូរ៉េខាងត្បូងប្រឆាំងទៅនឹងកូរ៉េខាងជើង ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ពតដំណឹងជាតិក្លាការក៏ហៅលោកសំរងស៊ីស្របពេលលោកហ៊ុនសែនប្រមានរបអូសទ្រព្យសម្បត្តិអាយកាអមស្លាដំបងរាជធានីភ្នំពេញចេញដីការក៏ឲ្យលោកសំរងស៊ីចូលឆ្លើយបំភ្លឺរឿងបរិហាកេរលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ស្របពេលលោកហ៊ុនសែនប្រមានរបអូសទ្រព្យសម្បត្តិពីលោកសំរងស៊ីចំនួន1លានដុល្លារពីបទបរិហាកេរនេះផងដែរប៉ុន្តែដីការក៏របស់តុលាការស្លាដំបងរាជធានីភ្នំពេញនេះត្រូវមេធាវីលោកសំរងស៊ីថាហាក់សិតត្រាំអត្តពលសម្ដីលោកហ៊ុនសែនរីកាព័ត៌មាននេះជូនដោយសេងបារាំងលោកស៊ីងសុកតំណាងអយ្យការអមស្លាដំបងរាជធានីភ្នំពេញបានចេញដីការក៏បង្គាប់ឲ្យលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិចូលខ្លួនដើម្បីឆ្លើយបំភ្លឺនៅថ្
ដែលការកោះរបស់អัยការអមស្លាដំបងរដ្ឋាភិបាលកម្ពុជាស្របពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានរឹបអូសទ្រព្យសម្បត្តិពីលោកសំរងស៊ីចំនួន 1,000,000 ដុល្លារពីបទបរហាកេខាងលើនេះផងដែរហើយការព្រមាននេះធ្វើឡើងក្នុងកិច្ចប្រជុំសភានៅព្រឹកថ្ងៃទី31នេះ បើសិនជាប្រកាសថាគឺជាសមាជិកទីថាការជារបស់សម្បត្តិជាអន្តរជាតិនេះអភិទោសខាងលើតុលាការម្យ៉ាងវិញទៀតមេធាវីរូបនេះបានសង្កត់ធ្ងន់ថាប្រសិនបើចង់រឹបអូសទ្រព្យសម្បត្តិអ្វីមួយត្រូវសិក្សាទៅលើផ្លូវច្បាប់ជាមុនសិនទើបអាចឈានទៅរឹបអូសបានក្នុងករណីភិគីណាដែលគាត់ចាញ់ក្តីនៅពេលសារក្រមឬសារដីការបស់តុលាការចូលជាស្ថាពរ សុបិជ្ជថាការពីព្រឹកថ្ងៃទី15ខែមករាឆ្នាំ2017លោកគីតិចមេធាវីការពីក្តីឲ្យលោកហ៊ុនសែនបានប្តឹងលោកសំរងស៊ីទាមទារសំណងជំងឺចិត្ត1លានដុល្លារសហរដ្ឋអាមេរិកពីបទបរហាកេជាសាធារណៈថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូកលុយ1លានដុល្លារដល់កញ្ញាធីសវណ្ណថាដើម្បីឲ្យបំបីគណៈបកសង្គ្រោះជាតិ ក្រៅពីការស្នើពីប្រមុខរដ្ឋាភិបាលពីការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសតែ 68 ថ្មីបីនៅថ្ងៃទី31ខែមករាក្រុមដំណើររាជគណៈបកប្រជាជនកម្ពុជាបានសម្រេចអនុម័តនៅក្នុងកិច្ចប្រជុំសភាដោយសម្លេង 67 លើ 63ដោយគ្មានវត្តមានគណៈបកប្រឆាំងក្នុងអង្គប្រជុំនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីបញ្ហាជាច្រើនពិសេសមូលហេតុដែលឈានដល់ការលុបចោលប្រកាសតែ 68 ថ្មីនេះទន្ទឹមនឹងនេះប្រមុខរ
ត់ព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយសារវិសានាពេលបន្តិចទៀតនេះ With you VAYO FM ខ្សែជូនទាំងព័ត៌មានទាំងសំឡេង
ដែលបានត្រីកយនឹងកម្មកងត្រូលគូឆ្លាហាដវ័យទឹកដោះគោហាមលក់ពីថៃអាចធ្វើអាជីវកម្មនៅកម្ពុជាបានទឹកដោះគោសាលារៀនជាផលិតផលរបស់ប្រទេសថៃដែលផលិតសម្រាប់ចែកចាយឲ្យកុមារសិក្សានៅសាលាថៃសំទោសកុមារសិស្សសាលាថៃនៅតាមសាលារៀនដែលហាមលក់ត្រូវបានក្រុងវិសុយ ABC របស់អាចារ្យអេលួចនាំចូលមកលក់នៅកម្ពុជាបានក្លាយជារឿងចម្រូងចម្រាសដោយចោទថាបាននាំទំនិញចូលខុសច្បាប់តែត្រូវបានអាចារ្យអេបដិសេធការចោទប្រកាន់នេះ លោកអត្តពលមានជួនដោយខាត់សុធីផលិតផលរបស់ប្រទេសថៃគឺទឹកដោះគោដែលសរសេរជាភាសាថៃថានំរងរៀនដែលមានន័យថាទឹកដោះគោសាលារៀនដែលនៅប្រទេសថៃផលិតសម្រាប់ចែកចាយឲ្យកុមារសិស្សសាលាថៃនៅតាមសាលារៀនដោយហាមលក់ប៉ុន្តែទឹកដោះគោនេះបែរជាមាននៅក្នុងប្រទេសកម្ពុជាដែលនាំចូលដោយក្រុមវិទ្យុ ABC របស់លោកសេងប៊ុនវែងហៅអាចារ្យអេដោយផ្សព្វផ្សាយនិងលក់ដូរយ៉ាងទូលំទូលាយទៅវិញ មជ្ឈដ្ឋាននានាដាក់ការសង្ស័យថាផលិតផលរបស់ប្រទេសថៃដែលរដ្ឋាភិបាលថៃឲ្យផលិតដើម្បីទុកចែកចាយឲ្យសិស្សសាលាត្រូវបានក្រុមវិទ្យុ ABC របស់លោកអាចារ្យអេលួចនាំចូលដោយគ្មានការអនុញ្ញាតនិងខុសច្បាប់មកចែកចាយលក់ឲ្យពលរដ្ឋខ្មែរនៅតាមបណ្ដាខេត្តក្រុងនានាក្នុងប្រទេសកម្ពុជាឬយ៉ាងណា ហើយបើបែបនេះតើកយនិងកម្មកងត្រូលធ្វើការដូចម្ដេចទើបបានជាទំនិញខុសច្បាប់ប្រភេទនេះអាចឆ្លងដែនចូលមកកម្ពុជាបាន ព្រោះទឹកដោះគោសាលារៀនដែលគេហាមលក់ដូរតែបើមានអ្នកណាលក់ដូរគឺត្រូវតែមានទោស វត្ថុ VAYO មិនអាចតាក់ទងសុំការបំភ្លឺពីមន្ត្រីគយនិងកម្មកងត្រូលដើម្បីបំភ្លឺពីករណីនេះបានយ៉ាងណានៅឡើយទេ ប៉ុន្តែបើតាមការបញ្ជាក់ពីលោកសេងប៊ុនវែងហៅអាចារ្យអេតាមរយៈវត្ថុ ABC របស់លោកកន្លងមកថាកាលពីរដ្ឋាភិបាលរបស់លោកស្រីយីងឡាក់គេកំណត់ឲ្យផលិត 80 តោនក្នុងមួយខែតែដល់ពេលរដ្ឋាភិបាលរបស់លោកប្រយុទ្ធដែលប្រឆាំងរដ្ឋាភិបាលលោកស្រីយីងឡាក់បានកំណត់ឲ្យផលិតតែ 40 តោនក្នុងមួយខែវិញ ដូច្នេះធ្វើឲ្យទឹកដោះគោសល់ហើយសហគមន៍ផលិតបានតាក់ទងមកក្រុមហ៊ុន 23 ដុល្លារសូមឲ្យជួយទិញ ឯពាក្យថាហាមលក់ជាបំរាមរបស់ពួកអាវលឿងឯពួកកសិករដែលចិញ្ចឹមគោគឺជាពួកអាវក្រហមហើយបើសិនជាលក់នឹងត្រូវប្រឈមមុខនឹងការជាប់ទោសដូច្នេះត្រូវតែដាក់សញ្ញាហាមលក់បែបនេះតែយ៉ាងណាលោកសេងប៊ុនវែងបញ្ជាក់ថាបើដូច្នោះត្រូវប្តូរឈ្មោះមកជាភាសាខ្មែរវិញគឺទឹកដោះគោសិស្សសាលាដើម្បីកុំឲ្យមានការតវ៉ាជាបន្តទៀត អ្នកស្រីហ៊ុនស៊ីណាតដែលគេស្គាល់ថាជាប្អូនស្រីបង្កើតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ចេញទស្សនៈតាមរយៈបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនថាទឹកដោះគោកូនក្មេងនឹងវាជាទឹកដោះគោដែលថៃគេផលិតសម្រាប់ចែកចាយហ្វ្រីឲ្យកុមារតូចៗថៃផឹកក្នុងសាលារៀនរបស់គេអាចារ្យអេគាត់បានយកទឹកដោះគោនោះមកដើម្បីឲ្យកុមារខ្មែរបានផឹកដែរព្រោះវាមានបង្កប់នៅសារជាតិរ៉ែបំប៉នខួរក្បាលនិងសរីរាង្គកុមារឲ្យរីកធំធាត់បានល្អព្រមទាំងឆ្លាតវៃ គាត់ក៏បានទៅចរចាទិញពីរោងចក្រផលិតទឹកដោះគោនោះក្នុងតម្លៃមួយសមរម្យដើម្បីយកមកលក់ចែកចាយឲ្យកុមារខ្មែរយើងបានអាស្រ័យនឹងគេតែនេះជាកំហុសរបស់អាចារ្យអេដែរឬទេអ្នកស្រីបានលើកឡើងទៀតថាមានតែពួកដែលប្រឆាំងនឹងការរីកចម្រើនរបស់កុមារទេដែលផ្ដន់ទាទោសដល់លោកអាចារ្យអេអ្នកស្រីថាបកប្រឆាំងខ្លាចកូនខ្មែរឆ្លាតខ្លាចកូនខ្មែររីកចម្រើនធំធាត់ទើបវាប្រឹងនឹងទាឈ្នានេះគាត់ទាំងកំរោលបែបនេះ ប៉ុន្តែបើទោះជាបែបណាថ្មីៗនេះក្រុមការងារទូរទស្សន៍នៃស្ថានីយ៍ថៃ PBS ប្រចាំប្រទេសថៃបានចុះស្រាវជ្រាវគ្រប់ប៉ុស្តិ៍វិទ្យុ ABC ក្នុងខេត្តក្រុងនានាទូទាំងប្រទេសកម្ពុជាដើម្បីរកការពិតនៃបញ្ហានេះប៉ុន្តែត្រង់ថានឹងមានចំណាត់ការយ៉ាងណាលើករណីនេះនៅមិនទាន់ដឹងនៅឡើយទេ ដែលយើងមកចាប់អារម្មណ៍តាក់ទងទៅនឹងមន្ទីរបរិស្ថានមើលមិនឃើញសម្រាមលើភ្នំកលែងដែលជាចំណែកចាក់ខោអ៊ូអ្នកទេសចរអ្នកទេសចរដែលទៅកំសាន្តលើភ្នំកលែងបានលើកឡើងពីភាពអសកម្មរបស់មន្ទីរបស់មន្ទីរបរិស្ថាននិងភាគីពាក់ព័ន្ធនៅទីនោះថាមិនបានយកចិត្តទុកដាក់ពីបរិស្ថានក្នុងការទុកដាក់សម្រាមដែលចាក់ជាកំណោបណ្ដាមានក្លិនស្អុយប៉ះពាល់ដល់ភ្នំទេសចរដែលឡើងមកកំសាន្តជាពិសេសសុខភាពនៃរមណីយដ្ឋានប្រវត្
ដែលបានធ្វើឲ្យសម្រាប់បន្តរិស្គូស្គីបែបនេះទៅវិញ
លោកសេងរដ្ឋាអ្នកនាំភ្ញៀវទេសចរដែលជាញឹកញាប់នាំភ្ញៀវទៅកាន់រមណីយដ្ឋានប្រវត្តិសាស្ត្រភ្នំគូលែនបានប្រាប់វិទ្យុវិយោឲ្យដឹងថាសម្រាប់នៅទីនោះគឺបណ្ដាលមកពីម្ចាស់ភោជនីយដ្ឋាននិងអ្នកលក់វត្ថុអនុស្សាវរីយ៍នៅតំបន់នោះគឺជាអ្នកចាក់កោហើយអាជ្ញាធរពុំមានសមត្ថកិច្ចគ្រប់គ្រងឲ្យបានល្អនោះទេលោករដ្ឋាភិបាលបានដឹងទៀតថាបញ្ហាសម្រាប់នៅទីនោះមិនមែនជារឿងថ្មីនោះទេលោកបានឃើញ
khuyên dù hai khuyên nhà đọc nam hai vậy ở giữa tịch phó thì nhầm tới gái nhầm tới năng nhật mẹ nữa vì hạ thôi chỉ giữa tổng lẽ nó bị cần cao ấy mình thấy hai dù mà lại tực lép hai kia mình lương phi xam thay xong lại thì làm tức lẽ anh nhà thôi mình sau giờ cho tổng đá khang tạ rời than á vì ai kia kết tệ mô lôi rưu bôi cầu về trâu kia sai kia anh chẳng ai rô tì chẳng ai rưu mối co phát cái áp rung bật chiếc bởi rốt anh nhà thôi áp nên thiên ca giữa tổng ràm lắng gần bây giờ thì chả chẳng giờ thì chả nó còn lại nha mọi chứ nha rồi mới xác miền ở cả áp vụt áp xa tạ rời than á យ៉ាងណាក្តីវិទ្យុវិយោមិនអាចតកតងអ្នកគ្រប់គ្រងរមណីយដ្ឋានភ្នំគូលែននិងមន្ទីរបរិស្ថានខេត្តសៀមរាបដើម្បីបំភ្លឺពីបញ្ហានេះបាននៅឡើយទេគួរជម្រាបថាភ្នំគូលែនស្ថិតនៅស្រុកស្វាយលើនិងស្រុកវ៉ារិនចម្ងាយ60គីឡូម៉ែត្រពីទីក្រុងសៀមរាបនិងប្រហែលជា25គីឡូម៉ែត្រពីប្រាសាទបន្ទាយស្រី បច្ចុប្បន្នរមណីយដ្ឋានប្រវត្តិសាស្ត្រភ្នំគូលែនត្រូវបានរដ្ឋាភិបាលផ្ដល់សិទ្ធិឲ្យសថាគារស៊ីធីអង្គរគឺជាអ្នកទទួលបន្ទុកលក់សម្បត្តិចូលទស្សនា ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ចាប់ប្រិមនស្ដាប់ជីទីក្រុកងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនាយកអំពីរដ្ឋមន្ត្រីការពារជាតិថ្មីអាមេរិកបដិញ្ញាជួយក្រុមការត្បូងប្រឆាំងទៅនឹងកូរ៉េខាងជើងផ្លាស់ប្ដូររដ្ឋមន្ត្រីការពារជាតិថ្មីតែអាមេរិកមិនផ្លាស់ប្ដូរគោលជំហរឡើយអាមេរិកនៅតែបន្តគ្រប់គ្រងកិច្ចសហការជាមួយក្រុមការត្បូងលើវិស័យការពារជាតិរីឯការព័
ប្រទេសមីស៊ីលសាជាថ្មីទៀតអាមេរិកនិងកូរ៉េខាងត្បូងជាសម្ព័ន្ធមិត្តជិតស្និទ្ធបានប្រកាសពង្រឹងលើវិស័យការពារជាតិជាមួយគ្នាប្រឆាំងការគំរាមកំហែងពីកូរ៉េខាងជើង មន្ត្រីបញ្ជាការអាមេរិកបានឲ្យដឹងថារដ្ឋមន្ត្រីការពារជាតិអាមេរិកលោក ដោយប្រើសមត្ថភាពពេញលេញក្នុងនាមជាប្រទេសសម្ព័ន្ធមិត្តនេះបើតាមការបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់មន្ត្រីបញ្ជាការអន់រីឯលោកហានមីនកូវិញបាននិយាយថាទាំងអាមេរិកនិងកូរ៉េខាងត្បូងបានយល់ព្រមដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលនៅកូរ៉េខាងត្បូងដោយជាការគ្រោងទុកដើម្បីទប់ទល់នឹងសមត្ថភាពនុយក្លេអ៊ែរកូរ៉េខាងជើងពាក់ព័ន្ធទៅនឹងប្រព័ន្ធការពារមីស៊ីលដែលអាមេរិកគ្រោងដំឡើងនៅកូរ៉េខាងត្បូង
ដោយសារតែកម្មភាពយោធាចិនតែម្ដងហេតុនេះហើយចិនស្នើឲ្យកូរ៉េខាងត្បូងផ្អាកផែនការដំឡើងប្រព័ន្ធការពារមីស៊ីលនេះហើយបើសិនជាអាចលុបចោលតែម្ដងក៏បានយ៉ាងណាមិញកូរ៉េខាងត្បូងមិនអាចធ្វើតាមសំណើចិនទេម្យ៉ាងការដំឡើងប្រព័ន្ធការពារមីស៊ីលដើម្បីការពារខ្លួនពីការគំរាមកំហែងរបស់កូរ៉េខាងជើងប៉ុណ្ណោះគ្មានគោលបំណងយាយីដល់ប្រទេសដទៃឡើយ ព័ត៌មានអន្តរជាតិជាបន្តនេះគឺជនសង្ស័យជានិស្សិតម្នាក់ត្រូវបានខកខ្លួនក្រោយការបាញ់ប្រហារនៅកាណាដាខ្មាញ់កំភ្លើងម្នាក់ជានិស្សិតមានដើមកំណើតបារាំងសញ្ជាតិកាណាដាត្រូវបានសម្ដេចកិច្ចខកខ្លួនក្រុមបត់ចោទថាបានបាញ់ប្រហារទៅលើវិហារអ៊ីស្លាមមួយកន្លែងនៅក្នុងទីក្រុងកេបីប្រទេសកាណាដាបណ្ដាឲ្យមនុស្សប្រមាណអ្នកបានស្លាប់បាត់បង់ជីវិតកាលពីថ្ងៃទី 26 ខែមករានេះបើតាមការដឹងពីអាជ្ញាធរប្រទេសកាណាដ
ងតាមការចុះផ្សាយរបស់សារព័ត៌មាន Channel New Asia អ្នកជំនាញផ្នែកសន្តិសុខរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកបានលើកឡើងថាខ្មាំងកំភ្លើងដែលបានបាញ់ប្រហារទៅលើវិហារអ៊ីស្លាមនេះគឺហាក់បីដូចជាស្អប់ប្រជាជនដែលកាន់សាសនាអ៊ីស្លាមមិនតែប៉ុណ្ណោះលោក Justin Trudeau នាយករដ្ឋមន្ត្រីប្រទេសកាណាដាបានហៅសកម្មភាពនេះថាជាការវាយប្រហារភេរវកម្មគូបញ្ជាក់ផងដែរថាការពីថ្ងៃទី29ខែមករាខ្មាំងកំភ្លើងបានបាញ់សម្ដៅទៅក្រុមមនុស្សប្រហែលជា40នាក់នៅក្នុងទីក្រុងគេបិចដែលជាមជ្ឈមណ្ឌលវប្បធម៌អ៊ីស្លាមនៅក្នុងប្រទេសកាណាដាការបាញ់ប្រហារនេះធ្វើឡើងខណៈកំពុងមានពិធីបួងសួងនៅក្នុងព្រះវិហារព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺម៉ាឡេស៊ីចាប់ខ្លួនមនុស្ស3នាក់សង្ស័យពាក់ព័ន្ធទៅនឹងក្រុម IS មនុស្ស3នាក់ទៀតហើយត្រូវកងអង្គភាពប្រឆាំងភេរវកម្មម៉ាឡេស៊ីចាប់ខ្លួនចន្លោះពីថ្ងៃទី27ដល់29ខែមករាដែលសង្ស័យពាក់ព័ន្ធទៅនឹងក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមការចាប់ខ្លួននេះបន្ទាប់ពីប៉ូលីសម៉ាឡេស៊ីទើបចាប់ខ្លួនមនុស្ស4នាក់នៅក្នុងពេលថ្មីៗនេះផងដែរលំអិតព័ត៌មានបន្ថែមដោយពេញផេងកងប្រឆាំងភេរវកម្មនៃក្រមប៉ូលីសពិសេសម៉ាឡេស៊ីបានចាប់ខ្លួនមនុស្ស3នាក់សង្ស័យពាក់ព័ន្ធនឹងក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅក្នុងនោះមានប្រជាជនឥណ្ឌូនេស៊ីម្នាក់ផងដែលបម្រើការជាមន្ត្រីសន្តិសុខនៃអាកាសយានដ្ឋានម៉ាឡេស៊ីការចាប់ខ្លួនបានធ្វើឡើងចន្លោះពីថ្ងៃទី27ដល់ថ្ងៃទី29ខែមករានៅក្នុងយុទ្ធនាការចូលបង្ក្រាបនៅក្នុងរដ្ឋប៉ាហាំងនិងក្នុងទីក្រុងកូឡាឡាំពួរប៉ូលីសបាននិយាយថាមនុស្ស2នាក់នៃជនចាប់ខ្លួនបានទាំង3នាក់មានផែនការទៅចូលរួមជាមួយនឹងក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសសេរីគណៈម្នាក់ទៀតបានគម្រាមកំហែងបំផ្ទុះក្របែករូបគេក៏បានគម្រាមសម្លាប់មនុស្សនិងគម្រាមវាយប្រហារនៅក្នុងរដ្ឋធានីនៃប្រទេសម៉ាឡេស៊ីផងដែរគួររំលឹកថាបើតាមការបញ្ជាក់ពីប៉ូលីសម៉ាឡេស៊ីកាលពីថ្ងៃទី23មករាមនុស្ស4នាក់ក្នុងនោះមានជនបរទេស3នាក់ត្រូវបានប៉ូលីសម៉ាឡេស៊ីចាប់ខ្លួនដោយសង្ស័យពាក់ព័ន្ធជាមួយបណ្ដាញក្រុមរដ្ឋអ៊ីស្លាមថ្មីមានមូលដ្ឋាននៅក្នុងប្រទេសហ្វីលីពីនជនសង្ស័យទាំង4នាក់គឺមានបុរសជនជាតិហ្វីលីពីនម្នាក់អាយុ31ឆ្នាំបុរសជនជាតិបង់ក្លាដេស2នាក់អាយុ27ឆ្នាំនិង28ឆ្នាំនិងស្ត្រីជនជាតិម៉ាឡេស៊ីម្នាក់អាយុ27ឆ្នាំពួកគេទាំង4នាក់ត្រូវបានចាប់ខ្លួននៅក្នុងរដ្ឋសាបានិងក្នុងទីក្រុងកូឡាឡាំពួរចន្លោះពីថ្ងៃទី13មករាដល់ថ្ងៃទី19មករាចំពោះការចោទធ្វើប្រតិបត្តិការជាបន្តបន្ទាប់របស់កងកម្លាំងម៉ាឡេស៊ីដើម្បីបង្ក្រាបនិងទប់ស្កាត់កុំឲ្យប្រជាជនធ្វើចំណាក់ស្រុកទៅចុះចូលក្នុងក្រមរដ្ឋអ៊ីស្លាមព្រោះខ្លាចពួកគេត្រឡប់មកធ្វើសកម្មភាពវាយប្រហារនៅក្នុងមាតុភូមិកំណើតវិញម្យ៉ាងក៏ដើម្បីរឹតបន្តឹងការពារសន្តិសុខនិងសុវត្ថិភាពនៅក្នុងប្រទេសផងដែរខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវិទ្យុ VAYO FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776085888 0163771 ហេតុការណ៍សំខាន់ក្រោយពីការស្នើពីប្រមុខរដ្ឋាភិបាលពីការធ្វើវិសោធនកម្មបើបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាស48ថ្មី3នៅថ្ងៃទី31ខែមករាក្រុមដំណើររាជគណៈបកប្រជាជនកម្ពុជាបានសម្រេចអនុម័តនៅក្នុងកិច្ចប្រជុំសភាដោយសម្លេង67-67ដោយគ្មានវត្តមានគណៈបកប្រឆាំងក្នុងអង្គប្រជុំនេះលោកនាយករដ្ឋមន្ត្រីបានលើកឡើងពីបញ្ហាជាច្រើនពិសេសមូលហេតុដែលឈានដល់ការលុបចោលប្រកាស48ថ្មី3នេះទន្ទឹមនឹងនេះប្រមុខរដ្ឋាភិបាលក៏បានបដិកម្មទៅនឹងសារព័ត៌មានមួយចំនួនថាជាសារព័ត៌មានលប់មិនយល់ពីខ្លឹមសារនៃការលុបដំណែងនៅរដ្ឋសភានេះចានៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយសារវិសាដូចតទៅនាទីបំផុតទៅតំណែងក្រុមមតិភិតិចនិងមតិភិច្រើននៅក្នុងរដ្ឋសភាដែលមានចែងក្នុងបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាស48ថ្មី3ត្រូវបានលុបចោលជាស្ថាពរហើយបន្ទាប់ពីសមាជិកសភានៃគណបកប្រជាជនកម្ពុជាបានសម្រេចធ្វើវិសោធនកម្មនិងអនុម័តដោយសម្លេង67-67នៅថ្ងៃទី31ខែមករានេះក្រោយការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាស48ថ្មី3គឺត្រូវបានក្លាយទៅជាប្រកាស48ថ្មី4ដោយចែងថាសមាជិកសភា10រូបមានសិទ្ធិបង្កើតជាក្រុមតំណាងរាស្ត្រមួយនៅក្នុងរដ្ឋសភាដោយមានប្រធានម្នាក់និងអនុប្រធានម្នាក់គណៈបកទាំងឡាយណាដែលមានសមាជិកតិចជាង10នាក់នៅក្នុងរដ្ឋសភាមានសិទ្ធិជ្រើសរើសយកក្រុមណាមួយដើម្បីចូលរួម
ក្នុងអង្គប្រជុំរដ្ឋសភានៅថ្ងៃនេះផងដែរគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបានប្រតិកម្មទៅនឹងសារព័ត៌មានក្នុងស្រុកមួយចំនួនដែលបានចុះផ្សាយថាថ្ងៃនេះរដ្ឋសភាដកដំណែងលោកកឹមសុខារឺដកដំណែងខាងគណៈបកសង្គ្រោះជាតិលោកថាការលុបចោលប្រកាស41ថ្មីបីនេះគឺជាការលុបចោលដំណែងទាំងអស់ទាំងមតិភិជ្រើននិងមតិភិតិចលោកថាបើអ្នកនយោបាយលុបហើយសូមអ្នកកសែតកុំលុបតាម កម្ពុជារឿងបាសំណែងខាងសពុជាខ្ញុំសូមបញ្ជាក់រឿងមេត្រានេះវាទាក់ទងទងសំឡេងទាំងអស់ដែលមានកិរិយាមានឋានៈនៅក្នុងសភាទាំងប្រមាណគឺនឹងត្រូវមានប្រធានក្រុមតំណាងរាជអររដ្ឋទាំងនេះគឺសំឡេងប្រជាជនគឺសំឡេងកលាហោអនុប្រធានគៀបឈុន អនុប្រធានម៉ែនសបានអញ្ចឹងមកគេទៅឈួតអស់អញ្ចឹងបើថាអ្នកនយោបាយលាប់កសែតទៅកុំលាប់ហើយនៅមានបណ្ឌិតលាប់ទៀតចាំខ្ញុំនិយាយថាអើបណ្ឌិតលាប់ណាបានអាវីសេរីងួរក៏នឹងសុភាពដូចឆ្កែបានជាតែអញ្ចឹងទន្ទឹមនឹងនេះប្រមុខរដ្ឋាភិបាលក៏បានបញ្ជាក់អំពីមូលហេតុចំនួន 5 ដែលឈានដល់ការស្នើធ្វើវិសោធនកម្មប្រកាស 48 ថ្មីបីបទបញ្ជាផ្ទៃក្នុងរដ្ឋសភានេះ ទី1គឺដើម្បីបញ្ចប់ការបកស្រាយខុសគ្នានៅប្រកាស 48 ថ្មីបីនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាទី2បញ្ចប់ការបំពេញអំណាចតុលាការតាមរយៈប្រកាស 48 ថ្មីបីនេះទី3បញ្ចប់បបធរសម្លេងភៀតតិចដោយយកសម្លេងភៀតច្រើនធ្វើជាចំណាត់ខ្មាំងទី4បញ្ចប់ការចោទប្រកាន់ថាគណៈបកប្រជាជនកម្ពុជាមិនចង់ជួបចរចា និងចំណុចទី5ដែលជាចំណុចចុងក្រោយគឺមិនចាំបាច់ចំណាយថវិការដ្ឋក្នុងការទិញរថយន្តនិងសម្ភារៈធ្វើការរបស់ក្រុមសម្លេងភៀចច្រើននិងក្រុមសម្លេងភៀចតិចប្រមុខរដ្ឋាភិបាលកម្ពុជាបានសង្កត់ធ្ងន់បន្ថែមថាបើទោះបីជាមានការលុបចោលនៅដំណែងក្រុមមតិភៀចច្រើននិងមតិភៀចតិចរដ្ឋសភាក៏ដោយក៏ប៉ុន្តែវប្បធម៌សន្តិនិកនៅតែមានតាមរយៈគណៈអចិន្ត្រៃយ៍នៃរដ្ឋសភាគណៈអចិន្ត្រៃយ៍ទទួលមានអារម្មណ៍ទៅអារម្មណ៍មិ
ពេលប៉ុនទៅនឹងការលុបចោលបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសផ្សាយ 38 ថ្មីបីដែលពុំមានវត្តមានតំណាងរាជគណបកប្រឆាំងចូលរួមត្រូវបានលោកកឹមសុខអ្នកវិភាគនយោបាយបានបញ្ជាក់ប្រាប់ដល់សារព័ត៌មានសម្លេងប្រសងឯករាជ្យថាជាការបង្ហាញឲ្យឃើញអំពីទង្វើខុសឆ្គងរបស់រដ្ឋាភិបាលដែលមិនចង់ឲ្យមានការឯកភាពនិងមិនសមស្របទៅនឹងគោលការណ៍ប្រជាធិបតេយ្យ តែយ៉ាងណាលោកកឹមសុខគឺចង់ឲ្យគណៈបកកណ្ដាលនិងគណៈបកប្រឆាំងស្គាល់អំពីទួលនីតិរបស់ខ្លួនដល់ឡាយភ្លាមៗក្រោយការសម្រេចអនុម័តពីសមាជិកសភាគណៈបកកណ្ដាលនេះនៅឯទីស្នាក់ការគណៈបកសង្គ្រោះជាតិក៏បានរៀបចំនៅវេទិកាសន្និសីទកសែតដោយបានបង្ហាញថាការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសផ្សាយ 38 ថ្មីបីដែលគ្មានការចូលរួមពីគណៈបកប្រឆាំងនេះគឺមិនអាចទទួលយកបានទេព្រោះខុសនីតិវិធីគ្មានមូលដ្
ែក៏ដោយក្រុមមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលរួមមានលោកសុនឆៃលោកយឹមសវណ្ណនិងលោកអេងឆៃអៀងបានអះអាងថាការលុបតំណែងនៅសភានេះមិនធ្វើឲ្យប៉ះពាល់ដល់កិច្ចការងារគណៈបក្សសង្គ្រោះជាតិក្នុងការបម្រើផលប្រយោជន៍ប្រទេសជាតិនិងសេចក្តីសុខរបស់ប្រជាពលរដ្ឋនោះឡើយនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិអាមេរិកនិងចិនកំពុងដណ្ដើមប្រជាប្រិយភាពគ្នាលើឆាកអន្តរជាតិអាមេរិកជាមហាអំណាចទី1ហើយចិនគឺជាមហាអំណាចទី2ប៉ុន្តែចិនតែងតែចង់បានតំណែងជាមហាអំណាចទី1យកឈ្នះលើអាមេរិកហេតុនេះទាំងអាមេរិកនិងចិនបានព្យាយាមគ្រប់បែបយ៉ាងដើម្បីសម្រេចគោលបំណងរបស់ខ្លួនព្រោះតែចង់បានគេឈ្មោះល្បីល្បាញនិងដើម្បីទាក់ទាញប្រទេសផ្សេងៗឲ្យចាប់ដៃជាមួយខ្លួនទាំងអាមេរិកនិងចិនបានប្រើប្រាស់គោលនយោបាយរៀងៗខ្លួនជាគោលនយោបាយដែលមានភាពខុសគ្នាតើអាមេរិកប្រើគោលនយោបាយការបរទេសយ៉ាងណាហើយចិនប្រើគោលនយោបាយការបរទេសយ៉ាងណាលើឆាកអន្តរជាតិដើម្បីច្បាស់
Làm bếch ba bò đồ mì mặt tham chi bằng to xong sạp bọt xong phê rì viên phênh phênh, chung mỗi lúc ai văn ra đối tỏ tử. Xong chân hữu xuống lúc ai văn ra bạc. Bác đi hữu xuống. Bác xuống mình chạy sát đo bà dù mình đã sát đạp hàn lúc ai văn ra cứ chia sát sát chập này và chia sát nữ bài hai lúc có chia nẹ tạm đàn sát hàn ca ông đã chia đồ mì rù phong đài. Nên khi nông tì bà tạc ông đã chia đồ bà dương thân anh dương chăng chạy chạy bì phía xa bì hạc cun yu bài ca bà rụt tê hà bà tiêm hàm nài thông thông bì cứ miền ảm rách chìa mùi nâng chân bà đòi dương khơi đang thả ta ở bờ tây từng pin đi ở Prakun dụ bài ca bờ tây ở khâu kia ở dạng đôi mà đánh khá tới bạn. Và dương mưa tìm hàm này những cái cứ bị ẩm với chị ta môn. Dẫn cái hàm này đang một tay này từ cả làng dịch kịch tì tì của tôi thì ẩm rất cái ẩm rất cái nhà để mà hàm này chàng dụ tiết chàng là dịch kịch những tì mùi. Thế nên nơi thả ra ẩm rất những cái tôi có Prakun dụ bài ca bờ tây những cứ ก็การวิจัยการลัทธิปฏิบัติการปะหาที่การควบคุมระบบที่เกี่ยวกับใจการบริหาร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 ที่การควบคุมระ
ួយទី2គាត់អនុវត្តតាមយន្តការនៃការផ្ដល់មូលនិធិឬតាមអង្គការក្រៅរដ្ឋាភិបាលជាអង្គការអន្តរជាតិជាអង្គការអន្តររដ្ឋាភិបាលហ្នឹងមកក្នុងធ្វើសកម្មភាពមនុស្សធម៌ច្រើនផ្នែកសន្តិសុខហ្នឹងក៏គាត់ដើរតួមុខតួនាទីមុខគេគាត់បានឧបត្ថម្ភទទួលខុសត្រូវឬក៏ជាអ្នកនាំមុខឬក៏បងខ្ញុំនៅក្នុងការជំនាញសេដ្ឋកិច្ចសន្តិសុខអន្តរជាតិផ្នែកនេះគឺជាធ្វើឲ្យគាត់ឥទ្ធិពលខ្លាំងដែលធ្វើអន្តរជាតិឬក៏ប្រទេសមួយមួយហ្នឹងមានលក្ខណៈសម្បត្តិគេចាំផ្សារភ្ជាប់ទៅនឹងអន្តរជាតិមួយគាត់ដោយសារថានៅគេដែលផ្សារភ្ជាប់មួយគាត់ត្រូវគោរពនៅគោលការណ៍អំពីតម្លៃជាមូលដ្ឋានដូចគេគាត់ដាក់នៅលក្ខខណ្ឌពិសេសដូចជាឲ្យនៅគេហៅថាក្រុមវិទ្យាសាស្ត្រនឹងតាមរយៈការផ្ដល់នៅអត្រានិគមពុននៃការនាំចូលទំនិញទៅទីផ្សារអាមេរិកការផ្ដល់នៅគេហៅថាសម្ព័ន្ធភាពឬក៏ប្រទេសទាំងអស់នោះមិនគោរពទៅតាមគោលការណ៍វិទ្យាសាស្ត្រទេឬក៏នៅក្នុងប្រទេសកុម្មុយនីសគឺគាត់ហុំព័ទ្ធឬក៏កដាក់គំនាបរដ្ឋបិទនឹងការនាំទំនិញចូលទីផ្សារអាមេរិកឬក៏គេហៅថាហុំព័ទ្ធពាណិជ្ជកម្មអញ្ចឹងនេះជាជាខាងមួយរបស់អាមេរិកដែលឡាយបើយើងក្រឡេកមើលប្រទេសចិនប្រទេសចិនជាប្រទេសមួយដែលមានសក្តានុពលខ្លាំងដែលទីនឹងនៅអាហ្វ្រិកហើយគាត់មានពង្រីកផលិតផលប្រកបបានច្រើននៅទីសាអឺរ៉ុបហើយនៅអាមេរិកដែរហើយគាត់ពង្រីកបានតាមរយៈការពង្រីកឲ្យគេទូស្គាល់គោលយុទ្ធសាស្ត្រចិនមួយតាមរយៈការឧបត្ថម្ភប្រាក់តាមមានគាត់មានយន្តការដែរដូចជាគេហៅថាបង្កើតគណនីឲ្យគំជ័យទៅដល់មណ្ដាប្រទេសដែលទូនសៅរីដូចនៅជាអាហ្វ្រិកនិងនៅតាមមួយចំនួននៅអាស៊ីរួមទាំងកម្ពុជាហ្នឹងវាមានគណនីអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធនៅអាស៊ីដែលមានគោលនយោបាយអាចថាគោលជ្រើសមួយគេថា One Belt One Road នេះអានេះជាយន្តការដែលចិនពង្រីកឲ្យអន្តរជាតិទូទាំងហើយនៅក្នុងនោះគោលនយោបាយចិនមួយហ្នឹងគឺបានន័យថានៅពេលដែលចិនសាធារណរដ្ឋប្រជាមានិតចិនហ្នឹងសាភ្ជាប់ទៅនឹងអំណាចការទូតជាមួយបណ្ដាប្រទេសណាមួយជាដៃខាងប្រទេសនេះត្រូវតែទទួលគោលនយោបាយចិនណាមួយនេះគឺជាបញ្ហាមួយដែលធ្វើឲ្យគាត់មានឥទ្ធិពលខ្លាំងហើយឬក៏គាត់អាចរក្សានៅដែនដីរបស់គាត់ទាំងអស់ហ្នឹងអាចជាប្រការរួមរួមគ្នាព្រោះឥឡូវគាត់នៅតែតៃវ៉ាន់មួយទេអានេះបើយើងមើលពីខាងរបស់ប្រទេសមួយមួយហ្នឹងវាមានភាពខុសគ្នាចិនប្រើឥទ្ធិពលលើគេហៅថាហានិការហេរ៉ង់សុខច្រើននៅសហរដ្ឋអាមេរិកគេប្រើឥទ្ធិពលខាងការហេរ៉ង់សុខហ្នឹងមានកម្រិតដែរច្រើនដែរសម្រាប់គេគិតទៅលើគេហៅថាលក្ខិកជារបស់គេគោលសិទ្ធិនោះគឺគោលហើយនឹងច្បាប់អន្តរជាតិតែចិនមិនគិតទេគេគិតតែរឿងថាម៉េចទូស្គាល់គោលយុទ្ធសាស្ត្រចិនតែមួយហើយគេប្រើទីស្ដីគ្មានមិត្តគ្មានត្រូវឲ្យទៅមានផលប្រយោជន៍អានេះជាហេតុផលមួយដែលចិនតាតំណងជាមួយមណ្ដាប្រទេសនានានៅអាហ្វ្រិកនិងនៅអាស៊ីដែលឡែកបើយើងធៀបទៅលើវិស័យយោធាគឺចិនខំពង្រីកខ្លាំងណាស់តែទាញឬក៏ពេញបច្ចេកវិទ្យាច្រើនពីរុស្ស៊ីពីមណ្ដាប្រទេសជាលានមួយចំនួនតែអាមេរិកគេមានបច្ចេកវិទ្យាយោធាហ្នឹងមានវិស័យយោធាមានការរីកចម្រើនខ្លាំងមែនទែនតែចិនដើរមិនទាន់នៅកន្លែងហ្នឹងគឺជាការកាត់ចានិកឬក៏ថារដ្ឋអំណាចរបស់ស
ហាមដែរទាំងពីរហ្នឹងមានភាពខុសគ្នាខ្លាំងទៅលើវិស័យយោធាយើងក៏លើកទៅមើលមួយចំណុចទៀតថាតើប្រទេសនៅក្នុងអភិភពលោកតើប្រទេសដែលមានសន្តានរបៀបណាទៅដែលងាយស្រួលស្រុះស្រួលជាមួយនឹងអាមេរិកហើយប្រទេសរបៀបយ៉ាងម៉េចទៅដែលងាយស្រួលនៅក្នុងការរួមរស់ជាមួយនឹងចិននោះបាទទីទូទៅបើយើងឃើញយើងពិបាកកំណត់អត្តសញ្ញាណថាប្រទេសណាដែលមានការរួមរស់មួយអាមេរិកណាប៉ុន្តែបើយើងមើលគោលការណ៍របស់ទីច្រើនគឺបណ្ដាប្រទេសទាំងអស់ទីច្រើនដែលនៅក្នុងអតីតអាណានិគមរបស់អង់គ្លេសអានេះគឺគាត់ងាយស្រួលនឹងការចាប់ពយោទៅនឹងនិន្នាការឬក៏អធិបុលយោបាយអាមេរិកសំទេដែលមានលក្ខណៈនិន្នាការបែបរាំងឬក៏អាណានិគមរាំងឬក៏អតីតកុម្មុយនីសគឺគាត់ងាយស្រួលនឹងចាប់ប្រជាជនរបស់អតីតឬក៏អធិបុលនៃមនោគមវិជ្ជាប្រឌិតទៅក្នុងអារម្មណ៍របស់ពលរដ្ឋនឹងមានដំណំនឹងគឺគាត់ចូលចិត្តទៅលើគេហៅថាការគ្រប់គ្រងរបស់ចិនគាត់មានកម្រិតអំណាចទៅលើផ្ដាច់ការអញ្ចឹងចិនទីទៅមិនសូវជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងឬក៏សិទ្ធិមនុស្សនោះទេហ្នឹងគឺចិនឲ្យផលដោយមិនគិតអំពីចំនួនហ្នឹងមានផលពាក់ព័ន្ធឬក៏លក្ខខណ្ឌជាមួយនឹងប្រជាជនដែរឬសិទ្ធិមនុស្សទេខុសពីបណ្ដាប្រទេសមួយចំនួនដែលចង់បានមានសុខសន្តិភាពចង់បានការគោរពសិទ្ធិមនុស្សឬក៏លើកទៅពីប្រទេសហ្នឹងគេងាកទៅងាយស្រួលងាកទៅសហរដ្ឋអាមេរិកវិញបាទបាទដោយឡែកតកតទៅនឹងប្រទេសដែលព្រមទទួលជំនួយឬក៏ការសហការថាតើការចាប់យកអាមេរិកចំណេញជាងចាប់យកចិនឬក៏យ៉ាងណាដែរបាទតែយើងមើលធៀបបណ្ដាប្រទេសទាំងពីរគឺអាមេរិកគាត់ទីមួយគាត់ចង់បានការគ្រប់ច្បាប់ការគ្រប់នៃសិទ្ធិមនុស្សសិទ្ធិប្រជាពលរដ្ឋហើយទីនេះគឺវាជំរុញឲ្យប្រជាពលរដ្ឋទទួលបានផលច្រើនអញ្ចឹងវាបើយើងសង្កេតឃើញគឺអ្នកដែលមានប្រព័ន្ធអនុម័តមួយនឹងបណ្ដាប្រទេសអឺរ៉ុបឬក៏អង់គ្លេសទៅហើយថាអតីតខាងអង់គ្លេសឬក៏រដ្ឋាភិបាលបែបអង់គ្លេសគឺក៏អាមេរិកតែម្ដងនេះគឺមានផលចំណេញសម្រាប់ពលរដ្ឋនឹងជាតិសាសន៍ច្រើនជាងដែរឡែកបណ្ដាប្រទេសដែលមានប្រព័ន្ធភាពជាមួយនឹងមហាអំណាចចិនទីតានបើសិនជាមានរងងឬក៏ពលរដ្ឋអង្គគិតពីផលប្រយោជន៍ជាងគឺថាផលដែលបានហ្នឹងគឺវាអត់បានបោតុកឬក៏រសានៅសម្រាប់ផលប្រយោជន៍ជាតិគង់វង្សយូរអង្វែងទេបានន័យថាវាឆាប់ពលចិនគេមិនគិតឬក៏ពាក់ព័ន្ធទៅជាផលតែគេផ្ដល់ឲ្យទេគឺគិតតែពីផលដែលគេយកទៅវិញគេយកបានទៅចិនវិញអញ្ចឹងអាផលដែលមានកើតឡើងនៅក្នុងបណ្ដាប្រទេសដែលចិនសាបជាប់ការឈាមជាមួយនឹងគេគិតថាការប្រទេសនោះបានឬកើតមានផលអីគេមិនគិតទេនេះជាសេដ្ឋកិច្ចយើងមើលឃើញពីនឹងខុសគ្នាអញ្ចឹងបើយើងសរុបមកវិញហ្នឹងថាប្រទេសដែលមានប្រព័ន្ធភាពមួយសហរដ្ឋអាមេរិកហ្នឹងមានការថាលទ្ធផលល្អជាងជាមួយនឹងចិនបាទបាទបាទអរគុណច្រើនលោកអវណ្ណរាដែលបានចំណាយពេលវេលាចូលរួមនៅក្នុងនទីប្រតិកម្មអន្តរជាតិរបស់ VAYO អរគុណជំរាបលាអរគុណផេងដែលបានរៀបចំជូននៅនទីវិភាគប្រតិកម្មអន្តរជាតិដែលនិយាយអំពីភាពខុសគ្នានៃគោលនយោបាយការបរទេសអាមេរិកនឹងចិនលើឆាកអន្តរជាតិចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នទីកំសាន្តសុខភាពនិងសម្រស់រួមនឹងនទីសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ VAYO ដែលមានអាសយដ្ឋាន www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYO FM Radio មកយកកែទំនោរប្រើប្រាស់ទូរស័ព្ទដៃទំនើបឬហៅថា smartphone របស់ប្រជាពលរដ្ឋខ្មែរកាន់តែមានសន្ទុះច្រើនឡើងរាប់តាំងពីមនុស្សវ័យក្មេងដល់មនុស្សវ័យកណ្ដាលជាពិសេសគឺយុវវ័យនេះតែម្ដងទូរស័ព្ទ smartphone ដែលពួកគេប្រើមានស្រីទំនើបដែលអាចតាក់ទងបានទូទាំងពិភពលោកនិងមានមុខងារច្រើនយ៉ាងវាអាចជាការមានប្រយោជន៍ឬអប្រយោជន៍អាចបានអាស្រ័យទៅតាមអរិយប័ន្ននៃអ្នកប្រើប្រាស់អ្នកខ្លះប្រើប្រាស់ដើម្បីតាក់ទងចំនួនតាមអ៊ីនធឺណិតចំណែកអ្នកខ្លះប្រើប្រាស់រហូតស្ទើរតែភ្លេចដីភ្លេចពួនព្រោះតែងប់ងល់លើបណ្ដាញសង្គមនិងហ្គេមជាដើមចានៅពេលនេះសូមស្ដាប់នីតិបទយកការដែលរៀបចំជូនដោយគីមចាន់ចៅដូចតទៅនៅក្នុងទស្សវត្សទី21នេះទំនោរនៃការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាថ្មីនៅកម្ពុជាហាក់មានភាពទាន់សម័យនិងជឿនលឿនមិនចាញ់ប្រជាជាតិនៅប្រចាំប្រទេសឡើយរបស់ម្យ៉ាងដែលគេនិយមកាន់កម្ដរដៃនិងជាវត្ថុដែលនាំឲ្យអ្នកប្រើប្រាស់ស្គាល់ភាពជឿនលឿនមួយចំនួននៃបច្ចេកវិទ្យាសម័យថ្មីគឺទូរស័ព្ទដៃទំនើបឬហៅថា smartphone ប្រជាពលរដ្ឋស្ទើរគ្រប់វ័យមិនថាមនុស្សចាស់យុវជនឬកុមារវ័យជំទង់ឡើយតែនិយមចាប់កាន់ smartphone ដោយឆ្លៀតពេលពីកិច្ចការប្រចាំថ្ងៃរបស់ខ្លួនតាមដែលអាចធ្វើទៅបានឬមួយចំនួនទៀតប្រើប្រាស់ smartphone រហូតភ្លេចបាយភ្លេចទឹកនិងកិច្ចការប្រចាំថ្ងៃក៏មាន
ថ្វីបើមានទូរស័ព្ទដៃទំនើបប្រើប្រាស់ដូចគ្នាប៉ុន្តែគោលដៅនៃការប្រើប្រាស់របស់មនុស្សមានការខុសប្លែកពីគ្នាចង់ដឹងថាហេតុអ្វីខុសគ្នាឥឡូវយើងសាកមើលស្ដាប់ការរៀបរាប់របស់អ្នកប្រើប្រាស់បន្តិចមើលថាតើគេប្រើប្រាស់សម្ភារៈនេះដោយរបៀបណាយីទៅមើលបានទេកោយើងលេងហ្គេមក៏បានយើងមើល Facebook យើងតែយ៉ាងយ៉ាងទៅគិតថាគោលដៅជំរំទៅបងអត់ទៅយកប្រើបាទយកប្រើធម្មតាអាហ្នឹងយើងចិច្ចពើក៏មានថាយើងប្រើអានេះយើងអាចថតរូបបានយើងមានត្រូវការថតអញ្ចឹងយើងថតទៅត្រូវការតែយើងតែទៅថតទៅយើងមានរវល់មានអីថាមានកម្មវិធីអីអញ្ចឹងទៅពេញពេញកម្មវិធីការអីយើងថតទៅបិទភ័ក្រអីអញ្ចឹងទៅថតលេងទៅបាទអ៊ីនធឺណិតក៏យើងមានអ៊ីនធឺណិតយើងមើលបើកមើល Facebook មើលអីលេងអញ្ចឹងទៅនេះជាការលើកឡើងរបស់លោកហុងអាជីវករលក់ដូរម្នាក់ដែលចូលចិត្តប្រើប្រាស់ Facebook តាមរយៈ Smartphone ដើម្បីជាការកំសាន្តអារម្មណ៍ក្រោយពេលនឿយហត់ពីការងារបច្ចុប្បន្នលោកហុងមានកូនប្រុស2នាក់ដែលកំពុងសិក្សានៅថ្នាក់បឋមលោកថាអ្វីបើលោកចូលចិត្តមើលកំសាន្តតាមរយៈទូរស័ព្ទក៏លោកមិនសូវឲ្យកូនកូនរបស់លោកលេងទូរស័ព្ទច្រើនម៉ោងឡើយដោយសារពួកគេចូលចិត្តតែលេងហ្គេមជាជាងមើលអ្វីដែលមានប្រយោជន៍អត់ឲ្យកាន់ហ្មងអត់ឲ្យប្រើហ្មងគាត់ថាវាឯងមានកាន់ម្ដងម្កាទៅគាត់ថាក្មេងនៅរៀនអញ្ចឹងយើងមិនឲ្យលេងវាច្រើនលេងក្រែមនេះយើងភ្លេចរៀនណាហ្នឹងចិត្តគេថាឲ្យទៅកាន់ទៅវិញមិនអស់គាត់ចូលចិត្តលេងលេងក្រែមក្រែមតកតាអញ្ចឹងទៅមើលតកតាអញ្ចឹងឯអាហ្នឹងវាលេងខ្លះអញ្ចឹងទៅតែវាលេងកុំឲ្យទៅលេងខានដូចថាវាមកខានដល់ម៉ោងរៀនអញ្ចឹងណាចូលចិត្តប្រើសម្រាប់កំដរអារម្មណ៍ពេលអផ្សុកដោយលោកហុងដែរអ្នករត់រមាក់កង់3ម្នាក់ឈ្មោះលោកនីមតែងកាន់ទូរស័ព្ទដៃរបស់លោកនៅពេលដែលលោកចាំម៉ួយនៅចំណតក្បែរចិញ្ចើមផ្លូវគេងលើរមាក់អង្គុយចុចទូរស័ព្ទស៊េរី Samsung Galaxy S3 ពណ៌ខ្មៅលោកនីប្រាប់ខ្ញុំថាជាទូទៅលោកតែងតាមដានព័ត៌មាននិងស្ថានភាពសង្គមមួយចំនួនតាមរយៈបណ្ដាញសង្គមលើទូរស័ព្ទ Smartphone មួយនេះFacebook ព័ត៌មានឬក៏លេងហ្គេមទៅកែការអប់រំឬក៏មើល YouTube លេងខ្ញុំចាំមើលតាម smartphone ដូចជាក្នុង Facebook វាមានកណិតទៅមួយព័ត៌មានកសែតអញ្ចឹងយើងឆែកមើលតាមហ្នឹងទៅលេងហ្គេមឬថាអត់ចឹងអញ្ចឹងបានឆែកមើល Facebook មើលព័ត៌មានអីផ្សេងៗអញ្ចឹងដែរសម្រាប់ទូរស័ព្ទដែលទុកប្រចាំការនៅផ្ទះវិញលោកនីមបានដាក់បំរាមកូនកូនមិនអោយចុចលេងឡើយលើកលែងតែមានការអនុញ្ញាតពីលោកព្រោះថានៅពេលចាប់កាន់ម្ដងក្មេងៗទាំងនេះចូលចិត្តតែលេងហ្គេមពួកបងមិនប្រើទូរស័ព្ទស្មាតហ្វូនទេដែរមានប៉ុន្តែខ្ញុំអត់ទៅអោយកាន់ផងនៅផ្ទះគឺទុកតែលើតុចោលដែលថាវាច្រើនលេងហ្គេមលេងអីចឹងខ្ញុំអត់ឲ្យកាន់ទេអញ្ចឹងទុកតែសម្រាប់ការពេលចិញ្ចោចអញ្ចឹងហើយបើសិនជាវាកាន់ក្នុងមួយថ្ងៃខ្ញុំឲ្យលេង1ម៉ោងទៅ2ម៉ោងអីចំណាយលុយអស់ច្រើនដើម្បីទិញ smartphone តែខ្ញុំមិនស្ដាយលុយដែលទិញវាឡើយព្រោះថាលទ្ធផលដែលខ្ញុំទទួលបានពីវាគឺមានច្រើននេះជាការលើកឡើងរបស់លោកប្រាជ្ញបញ្ញានិស្សិតផ្នែកនីតិសាស្ត្រឆ្នាំទី3មេរៀនមួយចំនួនដែលមិត្តភ័ក្ដិផ្ញើជូនលោកបញ្ញាតែងបើកមើលតាមរយៈ smartphone នេះមិនតែប៉ុណ្ណោះគេហទំព័រកាសែតមួយចំនួនដែលលោកតែងតាមដានព័ត៌មានប្រចាំថ្ងៃលោកតែងបើកមើលតាមអ៊ីនធឺណិតជារៀងរាល់ថ្ងៃ smartphone របស់ខ្ញុំខ្ញុំទិញតម្លៃ800ដុល្លារប៉ុន្តែតាមពិតទៅខ្ញុំអត់ស្ដាយលុយដែលខ្ញុំទិញឯពីព្រោះអីដោយសារតែខ្ញុំទទួលផលប្រយោជន៍ឬមួយក៏ខ្ញុំទាញផលប្រយោជន៍ពីការប្រើប្រាស់ smartphone នឹងគឺច្រើនមែនទែនឧទាហរណ៍ថាខ្ញុំប្រើវាដើម្បីសិក្សារៀនសូត្រឧទាហរណ៍ថា dictionary មួយក៏ឆែកព័ត៌មានឬមួយក៏ខ្ញុំឆែកមើលក្នុងអ៊ីនធឺណិតតាក់ទងទៅនឹងមេរៀនតាក់ទងទៅនឹងការសិក្សាស្វែងយល់ពិភពលោកតាមរយៈការប្រើប្រាស់ smartphone អញ្ចឹងខ្ញុំទាញផលប្រយោជន៍ពីនឹងអត់ច្រើនណាតើយ៉ាងណាអ្នកឆ្លើយឆ្លងព័ត៌មានបរទេសម្នាក់និងជាអ្នកនិពន្ធសិភើផងនោះ
លោកពួយគីយល់ថាការចាប់កាន់ទូរស័ព្ទមើលព្រឹត្តិការណ៍នានាដែលប្រជាពលរដ្ឋចែកចាយតាមបណ្ដាញសង្គម Facebook វាមិនមែនជាព័ត៌មានគ្រប់ជ្រុងជ្រោយឡើយវាគ្រាន់តែជាដំណឹងមួយដែលត្រូវបានចែកចាយបន្តគ្នាតែប៉ុណ្ណោះ កាន់ទូរស័ព្ទ យើងមើលប្រព័ន្ធបណ្ដាញសង្គម Social Media មានន័យថា Facebook ហ្នឹងវាជាដំណឹងឯងមិនមែនជាព័ត៌មានទេ ព័ត៌មានតោះតែចេញផលិតចេញដោយជាអ្នកសារព័ត៌មានអាជីពជាវិទ្យុជាទូរទស្សន៍ជាកសែតជាទស្សនាវដ្តីហ្នឹងបានគាត់សរសេរទៅគឺផ្ដល់ព័ត៌មានគ្រប់មានន័យថាតម្រងជាការសរសេរជាព័ត៌មានមានន័យថា WAW 5WH 5WH មានន័យថានរណាមានន័យថានរណាខ្លះពាក់ព័ន្ធនៅក្នុងរឿងហ្នឹងកើតឡើងនៅឯណាពេលណាកើតឡើងយ៉ាងដូចម្ដេចហើយមានស្អីឡើងកើតឡើងហ្នឹងវាប៉ះពាល់ស្អីខ្លះ ហេតុការណ៍នោះវាកើតឡើងយ៉ាងដូចម្ដេចតើយើងមានហ្វាយ WH ហ្នឹងគ្រប់ហ្នឹងបានទៅជាព័ត៌មានបានហើយបើព័ត៌មានអញ្ចឹងបានយើងវាផ្ដល់ចំណេះដឹងលោកពួយគីចង់ឲ្យប្រជាពលរដ្ឋទូទៅគួរចាប់អារម្មណ៍ទៅលើការអានសៀវភៅជាជាងការមើលព័ត៌មាននានាដែលត្រូវបានចែកចាយតាម Facebook និងធ្វើយ៉ាងណាកាត់បន្ថយការប្រើប្រាស់បណ្ដាញសង្គមប្រចាំថ្ងៃដែលភាគច្រើនផ្ដោតទៅលើការអួតតែលើរូបសម្ផស្ស មើលឡើងវាគ្រាន់តែជាតំណែងបឋមគ្រាន់តែជាការអួតគ្នាភាគច្រើនអួតពីរូបសម្ផស្សអួតពីទីតាំងទៅកន្លែងញ៉ាំកន្លែងអីចឹងទេសភាពអីទៅអញ្ចឹងមិនមែនជាការផ្ដោតចំណេះដឹងទូលំទូលាយទេតោះតែយើងអានសភើបានធ្វើឲ្យមនុស្សយើងម្នាក់ហ្នឹងខួរក្បាលហ្នឹងទន្លីតែម្ដងទន្លីមានន័យថាគាត់យល់ដឹងច្រើនគាត់យល់ពីប្រភពលោកឲ្យបើកផ្នែកបើកអាទស្សនវិស័យខ្ពស់តែម្ដងហើយបើយើងមើល Facebook ហ្នឹង កម្រិតទៀតណាតិចណាអញ្ចឹងយើងគួរកុំឲ្យចំណាយពេលច្រើនពេកទៅលើ Facebook ហ្នឹងយើងអាចលេងបានយើងអាចមើលបានតែត្រឹមកន្លះម៉ោងមួយម៉ោងបានហើយកុំឲ្យលើសច្រើនពេកវាធ្វើឲ្យអាខាតពេលវេលារបស់យើងស្របពេលជាមួយគ្នានេះដែរលោកឆាយសុផលអ្នកកសែតជើងចាស់ដល់ល្បីម្នាក់នៅកម្ពុជាបានណែនាំដល់ប្រជាពលរដ្ឋទូទៅជាពិសេសយុវជនដែលជាសិស្សនិស្សិតកំពុងសិក្សានៅតាមគ្រឹះស្ថាននានាត្រូវចេះបែងចែកពេលវេលាឲ្យបានសមស្របក្នុ
ំពីប្រើស្មាតហ្វូនទំនើបដូចគ្នាតែផលប្រយោជន៍ដែលទាញបានខុសគ្នាស្រឡះលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ102.5 MHz ខេត្តព្រះសីហនុ88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ VAYO ក៏ជិតឈានមកដល់ទីបញ្ចប់ទៅហើយតែមុននឹងបញ្ចប់នាងខ្ញុំក៏សូមសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញសម្រាប់ការសង្ខេបជូននៅព័ត៌មានជាតិជាដំបូងនេះអាយកាអមស្លាដំបូងរាជធានីភ្នំពេញចេញដីកាកោះឲ្យលោកសំរងស៊ីចូលឆ្លើយបំភ្លឺរឿងបរិហាកេរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនស្របពេលដែលលោកហ៊ុនសែនប្រមានរឹបអូសទ្រព្យសម្បត្តិពីលោកសំរងស៊ីចំនួន1លានដុល្លារពីបទបរិហាកេរនេះផងដែរប៉ុន្តែដីកាកោះរបស់តុលាការស្លាដំបូងរាជធានីភ្នំពេញនេះត្រូវបានមេធាវីលោកសំរងស៊ីថាហាក់ស្ថិតនៅក្រោមអធិបតេយ្យសម្ដេចលោកហ៊ុនសែនសម្រាប់ការសង្ខេបជូននៅព័ត៌មានជាតិជាបន្តនេះគឺទឹកដោះគោស្លារៀនជាផលិតផលរបស់ប្រទេសថៃដែលផលិតសម្រាប់ចែកចាយឲ្យកុមារសិស្សស្លាថៃនៅតាមស្លារៀនដោយហាមលក់ត្រូវបានវិទ្យុ ABC របស់អាចារ្យ A លួចនាំចូលមកលក់នៅកម្ពុជាបានខ្លាចជារឿងចម្រូងចម្រាសដោយចោទថាបាននាំទំនិញចូលខុសច្បាប់ដែលពលសម្រាប់ការសង្ខេបជូននៅព័ត៌មានជាតិជាចុងក្រោយគឺអ្នកទេសចរដែលទៅកំសាន្តលើភ្នំកលែនបានលើកឡើងពីភាពអសកម្មរបស់មន្ត្រីសន្តិសុខរបស់មន្ទីរបរិស្ថាននិងភាគីពាក់ព័ន្ធនៅទីនោះថាមិនបានយកចិត្តទុកដាក់ពីបរិស្ថានក្នុងការទុកដាក់សម្រាមដែលចាក់ជាកោដែលចាក់ជាកំណត់បណ្ដាលមានក្លិនស្អុយប៉ះពាល់ដល់ភ្ញៀវទេសចរដែលឡើងមកកំសាន្តជាពិសេសសកម្មភាពនៃរមណីយដ្ឋានប្រវត្តិសាស្ត្រមួយនេះដែលសម្រាប់ការសង្ខេបជូននៅព័ត៌មានអន្តរជាតិវិញផ្លាស់ប្ដូររដ្ឋមន្ត្រីការពារជាថ្មីតែអាមេរិកមិនផ្លាស់ប្ដូរគោលជំហរឡើយអាមេរិកនៅតែបន្តគាំទ្រកូរ៉េខាងត្បូងប្រយុទ្ធប្រឆាំងនឹងការគំរាមកំហែងពីកូរ៉េខាងជើងតាមអ្វីដែលបានជជែកតាមទូរស័ព្ទជាមួយរដ្ឋមន្ត្រីការពារជាតិកូរ៉េខាងត្បូងអាមេរិកបានឯកភាពពង្រឹងកិច្ចសហការជាមួយកូរ៉េខាងត្បូងលើវិស័យការពារជាតិសម្រាប់ការសង្ខេបជូននៅព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺខ្មាំងកំភ្លើងម្នាក់ជានិស្សិតមានដើមកំណើតបារាំងសញ្ជាតិកាណាដាត្រូវបានសម្លាប់កិច្ចខកខ្លួនក្រោមបទចោទថាបានបាញ់ប្រហារទៅលើវិហារអ៊ីស្លាមមួយកន្លែងក្នុងទីក្រុងកេបេកប្រទេសកាណាដាបណ្ដាឲ្យមនុស្ស6នាក់បានស្លាប់បាត់បង់ជីវិតកាលពីថ្ងៃទី29ខែមករានេះបើតាមការដឹងពីអាជ្ញាធរប្រទេសកាណាដាជនសង្ស័យដែលខកខ្លួននេះមានឈ្មោះថាអេលីសង់ត្រាប៊ី
ីសាណេតអាយុ27ឆ្នាំបានបង្ហាញខ្លួននៅចំពោះមុខតុលាការកាលពីថ្ងៃច័ន្ទហើយរូបគេក៏ត្រូវបានតុលាការចាប់ប្រកាន់ផងដែរតកតងទៅនឹងការប៉ុនប៉ងសម្រាប់មនុស្ស5នាក់ផ្សេងទៀតនេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មាន Channel News Asia អ្នកជំនាញផ្នែកសន្តិសុខរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកបានលើកឡើងថាខ្មាំងកំភ្លើងដែលបានបាញ់ប្រហារទៅលើវិហារអ៊ីស្លាមនេះគឺហាក់បីដូចជាស្អប់ប្រជាជនដែលកាន់សាសនាអ៊ីស្លាមមិនតែប៉ុណ្ណោះលោកចាស់ស៊ីនត្រដៅនាយករដ្ឋមន្ត្រីប្រទេសកាណាដាបានហៅសកម្មភាពនេះថាជាការវាយប្រហារភេរវកម្មគូបញ្ជាក់ផងដែរថាការពីថ្ងៃទី29ខែមករាខ្មាំងកំភ្លើងបានបាញ់សម្ដៅទៅក្រុមមនុស្សប្រហែលជា40នាក់នៅក្នុងទីក្រុងកេបិចដែលជាមជ្ឈមណ្ឌលវប្បធម៌អ៊ីស្លាមក្នុងប្រទេសកាណាដាការបាញ់ប្រហារធ្វើឡើងខណៈកំពុងមានពិធីបួងសួងនៅក្នុងព្រះវិហារចំណែកពីនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ VAYO ក៏បានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុ VAYO ទាំងអស់សូមអរគុណនិងសូមជម្រាបលាวิทยุ VAYO FM สถานีผ่าผ่ายลำดับสตองดายึงมีศักดานุพลผ่าผ่ายดอเตอร์18แค่กรงขนมประสิทธิ์กัมพูชีวิทยุ VAYO ประดาจูนในกัมพิธีอบรมวัปปะทอกำสานดอสบบแบบหนึ่งกัมพิธีปอดมีนได้เช่นโมเกในประเทศกัมพูชีลูกเนี่ยก็อาจสับกับใส่ตอนหนึ่งเทศนาปอดมีนตามเรียกเกี่ยหักตมป้องระบอกยึงชมได้ชิมชุมมีเนตเทศนาประมาณจิตอัปรปีลินเนี่ยขนมวิไข่ปีนี้ในขนมเกฮะตมปอเฟซบุ๊กระบอยเยิ้งก็ประดาจูนในกำวิธีกำแสนหนึ่งปอดมิ้นได้มีเน็ตไลฟ์ประมาณจีแซสเบิร์นเนี่ยตุ้มเนี่ยตุ้มน้องสายเป็นนิจกรรมตามรายละเอียดคุณโทรศัพท์ส่วนดับปีห้าซึมห้าซึมแปดซับประบายส่วนดับปีเจ็ดซับประปีมาไพ่ประบุญส่วนส่วนส่วนหกซับประบุญเก้าซับใบ89 98บาขยมดังขยมซ้ายอันแนกดังบาขยมยลขยมปัญยลอันแนกยลขยมตื้อวัตถุวิโย FM